ការងារខ្ញុំគឺផ្ដល់ចំណេះដឹងនិងភាពឆ្លាតវៃខ្ញុំត្រូវរៀបចំផែនការដឹកនាំឲ្យបានល្អការស្រាវជ្រាវបង្ហាញថាសុភមន្តប្រេនជួយពង្រឹងស្មារតីនិងធ្វើឲ្យខួរក្បាលស្រស់ថ្លាសិស្សឆ្នាំនេះក៏ញ៉ាំប្រេនដែរម៉ាក់ខ្ញុំញ៉ាំប្រេនតាំងពីតូចប្រេនធ្វើឲ្យខ្ញុំឆាប់ចាំនិងឆ្លាតវៃខ្ញុំក៏បានសិស្សញ៉ាំប្រេនដែរញ៉ាំសុភមន្តប្រេនរាល់ថ្ងៃដោយពួកខ្ញុំបន្ថែមថាមពលខួរក្បាលពិសាសុភមន្តប្រេនរាល់ថ្ងៃ